សម្រាប់ព័ត៌មានជាបន្តគឺតកតងតនឹងខួបគម្រប់15ឆ្នាំរបស់សាលាបាយខេត្តសិមរាបនៅចុងសប្តាហ៍ថ្ងៃទី27ខែឧសភា2017នៅសណ្ឋាគារ Sofitel អង្គរភូគីត្រាខេត្តសិមរាបមានធ្វើពិធីអបអរសាទរខួបគម្រប់15ឆ្នាំនៅសាលាបាយដែលមានការចូលរួមពីសំណាក់អស់លោកស្រីជាមេចុងភៅល្បីៗដើម្បីមកធ្វើការចម្អិនអាហាររួមទាំងចុងភៅនៅសាលាបាយខេត្តសិមរាបផងដែរក្នុងនោះក៏មានវត្តមានចូលរួមពីសំណាក់អស់លោកស្រីជាភ្ញៀវជាតិអន្តរជាតិនិងអ្នកគ្រប់គ្រងសណ្ឋាគារចំនួន150ដែលបានចូលរួមតាមការបញ្ជាក់របស់អ្នកគ្រប់គ្រងទូទៅនៃសន្តិការ Sofitel Angkor Phut Kitra ដែលបានបញ្ជាក់ថាអំពីភាពដ៏ល្បីរបស់លោក David Thompson ដែលបានទទួលស្គាល់នៅអន្តរជាតិនៅឆ្នាំ2001ពីអង្គការសុខភាពពិភពលោកបន្ទាប់ពីបានបើកភោជនីយដ្ឋានមួយទីក្រុងឡុងព្រមទាំងទទួលបានពានរង្វាន់ទៀតផងដើម្បីបើកសាខាទី2រយៈពេល9ឆ្នាំក្រោយមកនៅក្នុងទីក្រុងបាងកកបច្ចុប្បន្នបានចុះបញ្ជីជាផ្នែកមួយនៃភោជនីយដ្ឋានល្អបំផុតចំនួន50របស់ពិភពលោកលោកសាន់ត្រូហ្វតបូមកពីប្រទេសសិង្ហបុរីដែលជាមេចុងភៅដោយបានចំណាយពេលអស់រយៈពេល30ឆ្នាំទើបធ្វើឲ្យមានភាពល្បីល្បាញរបស់ខ្លួននៅសន្តិការលំដាប់ផ្កាយ5នៅប្រទេសអ៊ីតាលីអង់គ្លេសអាហ្វ្រិកខាងត្បូងមជ្ឈិមប្រទេសនិងអាស៊ីម្យ៉ាងទៀតម្ចាស់មហោបវត្តដំណាក់មិនចម្លែកទេនៅឯប្រទេសកម្ពុជាដោយឡែកខេត្តសំរាបលោកបានក្លាយទៅជាភោជនីយដ្ឋានដំបូងក្នុងប្រទេសកូរ៉េខាងត្បូងត្រូវបានរៀបជាផ្នែកមួយនៃកម្ពុជាភោជនីយដ្ឋាន50នៅអាស៊ីក្នុងនោះដែរលោកនាយកគ្រប់គ្រងសាលាបាយប្រចាំខេត្តសំរាបក៏បានធ្វើបទបង្ហាញអំពីការងារបណ្ដុះបណ្ដាលដល់សិស្សដែលជាកូនចៅរបស់ប្រជាប្រដ្ឋកម្ពុជានៅក្នុងខេត្តសំរាបនិងមកពីបណ្ដាខេត្តផ្សេងៗផងដែរក្នុងនោះលោកក៏បានបញ្ជាក់ពីគោលបំណងរបស់សាលាបាយចំណូលទាំងអស់សម្រាប់ការលក់សម្បត្តិនិងរង្វាន់ការដាក់ដេញថ្លៃនឹងត្រូវបានប្រាក់បរិច្ចាគទៅសាលាបាយហើយសាលាមិនរកប្រាក់កម្រៃដែលបដិសន្ឋារកិច្ចសាលាផ្ដល់ជូនទៅដល់ការអប់រំដល់ឥតគិតថ្លៃដល់ប្រជាជនកម្ពុជាបដិសន្ឋារកិច្ចវ័យក្មេងដែលជួបនឹងការលំបាកទីផងលោកបានបន្តថាក្នុងអំឡុងពេល14ឆ្នាំនៃការប្រតិបត្តិការរបស់សាលាបានអប់រំនិស្សិតមកពីគ្រប់មូលដ្ឋាននឹងការជ្រើសរើសនិស្សិតក្រីក្រឲ្យមកចូលសិក្សានៅក្នុងសាលាបាយខេត្តសំរាបគឺមានជាង 1,300 នាក់ព្រមទាំងធ្វើឲ្យពួកគេដើម្បីសម្រេចបាននៅឯករាជ្យភាពសេដ្ឋកិច្ចនិងកែលម្អលក្ខខណ្ឌជីវិតក្រុមគ្រួសាររបស់ពួកគេទៀតផងការស្រាវជ្រាវក៏បានបង្ហាញថាការបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺមួយនៅក្នុងចំណោមវិធីលឿនបំផុតនិងមានប្រសិទ្ធភាពបំផុតក្នុងការប្រយុទ្ធនឹងភាពក្រីក្រព្រមទាំងការជួយដល់មនុស្សទៀតផង។